ក្សត្រយានីជាមកដល់មហាក្សត្រយានីជាមកដល់មេដាមកហើយមហាក្សត្រយានីជាមកហើយអេល្អល្អល្អពួករបស់យើងនាំមហាក្សត្រយានីមកជួយជើងហើយយើងប្រាប់ពួកឯងចោះមនុស្សខ្លាយៗពួកឯងអស់នេះយើងនឹងរាយការណ៍ដល់ត្រង់ដែលពួកឯងមកឡងខ្លួនធ្វើជាស្ដេចត្រង់នឹងប្រហារជីវិតគ្រួសារឯង9ចំនួនអ្នកប្រុសជីននៅតែអ្នកប្រុសពូកែមានមហាក្សត្រយានីមកជួយអាចចង្រៃប្រមាណអ្នកនេះច្បាស់ជានៅស្លាប់ជាមិនខាននោះទេអ្នកប្រុសជីនមិនខុសទេហេអ្នកណាចង់ប្រឆាំងជាមួយអ្នកប្រុសជីនមករកក្តីស្លាប់ហើយអ្នកប្រុសជីនតាមពិតពួកយើងគោរពអ្នកប្រុសជីនរហូតពួកយើងជាមួយស៊ូឈៀនសៀផ្ដាច់ទំនាក់ទំនងហើយគ្មានទំនាក់ទំនងជាមួយគ្នាទៀតទេអ្នកប្រុសជីនឪពុកកូនពួកគេទាំងពីរពិតជាថោកទាបខ្លាំងណាស់អ្នកប្រុសចង់កាប់សម្លាប់ពួកគេពួកជើងគាំទ្រអ្នកប្រុសត្រូវឲ្យអ្នកប្រុសលើកលែងឲ្យពួកជើងទៅដោះលែងពួកឯងក៏មិនអីដែរប៉ុន្តែស្រីម្នាក់នេះគេត្រូវតែធ្វើជាប្រពន្ធចុងរបស់យើងប្រកាសជាអញ្ចឹងហើយអ្នកប្រុសជីនមិនមែនដោយសារបែបនេះទេអីគឺលោកពេញចិត្តលើនាងនោះគឺជាបុណ្យរបស់នាងសាងមក8ជាតិហើយមិនចឹងអីឲ្យតែពួកយើងបានសុខនាងចង់លក់ខ្លួននៅទីនេះឬក៏ឲ្យនាងធ្វើអ្វីផ្សេងពួកយើងគ្រប់គ្រងទាំងអស់តើត្រូវដាក់ទេអ្នកទាំងអស់គ្នាមិនហើយអញរងងាប់ហើយណែណែអាចឆ្ងៃឯងនៅហេតុកែកាំងទៀតទេមហាក្សត្រយានីចិត្តមកចាប់ខ្លួនឯងហើយឯងនៅហេតុកែកាំងទៀតយើងប្រាប់ឯងចោះគ្រាន់តែរឿងឯងបន្លំខ្លួនធ្វើជាស្ដេចមានទោសស្លាប់9ពូជថ្ងៃនេះឯងគ្មានជីវិតរស់នៅទេពួកឯងទាំងអស់គ្នារងចាំស្លាប់9ពូជទៅនាងច្បាស់ថាអ្នកដែលស្លាប់9ចំនួនគឺជាពួកយើងមិនមែនជាពួកនាងតាមទេហើយចាពួករបស់យើងគឺជាព្រះរាជគ្រូនៅពេលនេះមិននឹងឯងសម្លាប់9ពូជទៅបើត្រូវសម្លាប់គឺត្រូវសម្លាប់រាជថោកទាបដូចជាពួកឯងមិនខុសទេរាជថោកទាបរាជថោកទាបមិនស្គាល់ភ្នំតូចជាងមេឃពួកឯងគ្រប់គ្នារស់ដល់ពេលនេះគឺសុទ្ធតែសំណាងល្អហើយអញ្ចឹងពួកឯងគឺត្រូវធ្វើសាកសីឲ្យខ្ញុំហើយខ្ញុំជាមួយស៊ូយន់សៀនលែងលះហើយបន្តិចទៀតត្រូវប្រហារជីវិត9ពូជចាំទុកណាគឺអត់មានខ្ញុំទេវត្ថុបុរាណនៅទីនេះខូចខាតក៏អត់មានពាក់ព័ន្ធនឹងខ្ញុំហើយអធិដែលបែកនោះអត់មានពាក់ព័ន្ធនឹងខ្ញុំដែរអញ្ចឹងអ្នកដែលត្រូវចេញប្រាក់សងគឺមិនមែនជាខ្ញុំហើយពួកយើងក៏បានកាត់ការពួកគេចោលដែរបើគេត្រូវសម្លាប់9ពូជកំណត់ពួកយើងទៅហើយយ៉ានេះហៅថាយល់កលៈទេសៈទើបគេហៅថាមនុស្សឆ្លាតពួកឯងទុកចិត្តចោះឲ្យតែពួកឯងបំរើជើងដោយស្មោះត្រង់យើងនឹងរាយការណ៍ប្រាប់មហាក្សត្រយានីថាពួកឯងមានគុណសម្បត្តិដល់ពេលនោះនឹងទុកផ្លូវរស់ឲ្យពួកឯងអរគុណអ្នកប្រុសជីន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 អ្នកប្រុសជីនសំជាឪពុកម្ដាយទី2របស់ខ្ញុំមែនត្រូវហើយត្រូវហើយមនុស្សពួកឯងនេះពិតជាថោកទាបដល់កំពូលគ្មានមនុស្សសញ្ជាតិ